សួស្តីនៅហើយនឹងនៅជាពាក្យដែលយើងអានទៅវាមានសូរសំឡេងដូចគ្នាគេហៅថាពាក្យសូរដូចឬយើងហៅម្យ៉ាងទៀតគេហៅសតិសស័ព្ទអញ្ចឹងនៅទីមួយនេះមិនជាពិបាកចំណាំទេណានៅដាក់ស្រអៅយើងប្រកបថានៅឲ្យនៅអញ្ចឹងវាប្រើជាមួយទីកន្លែងហើយនឹងពេលវេលាបាទសតិជានាមណានាមទីកន្លែងហើយនឹងនាមពេលវេលារីឯនៅទី2ណាបូកជាមួយនឹងនាមការយើងធំនេះហៅតែនាមណានាមការមកន័យថានាមដែលប្រាប់ពីសភាពឬក៏ការអំពើអ្វីមួយយ៉ាងបានអញ្ចឹងយើងបន្តទៀតនៅបាទនៅបូកនឹងទីកន្លែងយើងឧទាហរណ៍ងាយៗគាត់នៅបាទនៅគេគាត់នៅណៃណោបាទគាត់នៅភូមិខ្ញុំបាទអញ្ចឹងភូមិគឺជាទីកន្លែងគាត់នៅភូមិខ្ញុំតាឧទាហរណ៍នៅបូកពេលវេលាគាត់មកនៅយប់នេះបាទគាត់មកនៅយប់នេះគាត់មកនៅយប់នេះឃើញទេមិនពិបាកទេអញ្ចឹងនៅឲ្យនៅឧទាហរណ៍បាទនៅបូកទីកន្លែងគាត់នៅភូមិខ្ញុំបាទភូមិខ្ញុំទីកន្លែងទី2នៅបូកពេលវេលាគាត់មកនៅយប់យប់នេះយើងអាចឧទាហរណ៍បន្ថែមដើម្បីឲ្យកាន់តែច្បាស់លាស់ចំពោះនៅបូកពេលវេលាឧទាហរណ៍យើងដាក់ថានៅបាទយើងអាចដាក់មុនបូកនឹងពេលវេលាណាពេលវេលាថ្ងៃខែណានៅថ្ងៃស្អែកណាពេលវេលាគឺថ្ងៃស្អែកនៅថ្ងៃស្អែកនិយាយមកនិយាយមកវិញហើយនៅថ្ងៃស្អែកនិយាយមកវិញហើយឥឡូវខ្ញុំសូមបន្ថែមមួយទៀតយើងដឹងហើយនៅបុកទីកន្លែងនៅបុកពេលវេលាជាបន្តយើងសិក្សាអំពីនៅបុកកិរិយាសព្ទបាទគេកិរិយាសព្ទបាទនៅបុកកិរិយាសព្ទតើអ្នកនរគ្នាអាចនឹកឃើញទេអ្វីទៅដែលនៅបុកកិរិយាសព្ទចឹងឧទាហរណ៍តែម្ដងទៅខ្ញុំបាទនៅបុកកិរិយាសព្ទកិរិយាអ្វីខ្ញុំនៅអីគេបាទខ្ញុំនៅសល់ប្រាក់ខ្លះបាទអញ្ចឹងសល់គឺជាកិរិយាសព្ទខ្ញុំនៅសល់ប្រាក់ខ្លះយើងអាចទៅសេបន្ថែមទៀតខ្ញុំនៅបាទញ៉ាំបាយអញ្ចឹងតើខ្ញុំនៅសល់ប្រាក់ខ្លះហើយខ្ញុំនៅញ៉ាំបាយអញ្ចឹងនៅនឹងវាមានន័យថាដូចម្ដេចយើងនឹងសិក្សានៅកម្រិត2បន្តទៀតឥឡូវយើងដឹងប៉ុណ្ណឹងសិនណាថានៅបុកទីកន្លែងដូច្នេះនៅបុកពេលលាហើយនៅបុកកិរិយាសព្ទខ្ញុំនៅសល់ប្រាក់ខ្លះខ្ញុំនៅញ៉ាំបាយនៅមួយនេះបុកនឹងនាមបាទជាទូទៅនាមមនុស្សប៉ុន្តែនៅនេះយើងមិនសូវបាទមិនសូវប្រើទេដែលប្រើជាលក្ខណៈទូទៅនោះកម្រណាស់អញ្ចឹងគេប្រើនៅពេលគេរៀបរាប់បាទរៀបរាប់ហើយគេបន្ថែមវានៅចុងខាងក្រោយទៅដៀងនឹងពាក្យនឹងដែរឧទាហរណ៍លោករដ្ឋមន្ត្រីមន្ត្រីទូចធំនៅអស់ប្រជាជនទាំងឡាយនាំគ្នាមើលពិធីហែក្បួន
បាទព្រះអង្គលោករដ្ឋមន្ត្រីមន្ត្រីតូចធំនៅអស់ប្រជាជនទាំងឡាយនាំគ្នាមើលពិធីហែហែ4បាទប៉ុណ្្នឹងឯងនៅទីបាទខ្ញុំសូមបង្ហែមនៅមួយទៀតបន្ថែមទៅបន្ថែមនៅមួយទៀតនៅមួយទៀតគឺនៅបាទបុកងាយដែរនៅនឹងដូចបានបង្ហាញពីលើមកគឺនៅបូកនឹងនាមនាមការបាទនាមការនាមដែរពីពណ៌នាមពីសកម្មភាពសភាវៈចឹងឧទាហរណ៍តែម្ដងការងារល្អនាំមកនៅសុភមង្គលបាទការងារល្អនាំមកនៅសុភមង្គលអញ្ចឹងនេះនៅនេះសុភមង្គលអញ្ចឹងសុភមង្គលកន្លែងនេះគឺជានាមនាមការខ្ញុំសូមឧទាហរណ៍បន្ថែមពីរទៀតយើងត្រូវធ្វើឲ្យបានសម្រេចនៅកិច្ចការមួយនេះបាទយើងត្រូវធ្វើឲ្យបានសម្រេចនៅកិច្ចការមួយនេះចឹងក្នុងរបស់នេះបើសិនជាយើងនិយាយបែបនេះយើងអត់ប្រើនៅក៏បានដែរណាយើងត្រូវធ្វើណាកិច្ចការមួយនេះបាទធ្វើយើងជាប់ជាមួយនឹងនាមកិច្ចការតែម្ដងមកកិច្ចការហ្នឹងក៏ជានាមការដែរយើងត្រូវធ្វើកិច្ចការមួយមួយនេះមានយ៉ាងម៉េចឲ្យបានសមសម្រេចឬយើងនិយាយថាយើងត្រូវតែធ្វើកិច្ចការមួយនេះក៏បានដែរឬយើងថាយើងត្រូវតែសម្រេចកិច្ចការមួយមួយនេះចឹងយើងនិយាយចឹងយើងមិនប្រើនៅទេតែបើយើងណាដាក់នាមការកិច្ចការហ្នឹងវានៅឆ្ងាយពីធ្វើចឹងយើងអាចប្រើនៅដើម្បីសង្កត់ណាដើម្បីបញ្ជាក់ហានៅអីគេនៅកិច្ចការឧទាហរណ៍មួយទៀតគាត់បានធ្វើតាមនៅអ្វីដែលគាត់បានសន្យាគាត់បានធ្វើតាមនៅអ្វីដែលគាត់បានសន្យាហើយយើងអាចនិយាយខ្លីជាងហ្នឹងចឹងអាហ្នឹងជារបស់ផ្លូវការនៅហាងជារបស់ Officialជាយើងច្រើននិយាយនៅក្នុងឬក៏ថាសេក្នុងសំណេរយើងនៅក្នុងភាសានិយាយខ្លីៗយើងសំទុះនិយាយសប្ដាហ៍ថ្ងៃនិយាយទូទៅយើងអាចនិយាយចែកគាត់ធ្វើតាមសន្យាណាគាត់ធ្វើតាមសន្យាហ្នឹងគឺវាសាមញ្ញណាបើយើងនិយាយឲ្យមានលក្ខណៈច្បាស់លាស់គាត់បានធ្វើតាមនៅអ្វីដែលគាត់បានសន្យាបាទឥឡូវយើងចូលមកកម្រិត2មកកម្រិត2នេះខ្ញុំសូមបង្ហាញតែថ្នាក់ពាក្យបាទចឹងនៅទី1នេះគណៈពាក្យជាកិត្តិយាបាទគាត់នៅភូមិខ្ញុំនៅទី2នេះជាធ្នាក់គាត់មកនៅយប់នេះនៅថ្ងៃស្អែកយាយមកវិញហើយនៅទី3គឺជាកិត្តិយាជំនួយចឹងវាជំនួយគ្រាសព្ទខ្ញុំនៅសល់ប្រាក់ខ្លះយើងមិនបាច់ដាក់នៅក៏បានដែរណាខ្ញុំសល់ប្រាក់ខ្លះគាត់គេដឹងថាយើងនឹងមានប្រាក់ខ្លះនៅសល់ណានៅសល់ប្រាក់ហើយគេបញ្ជាក់ថាប្រាក់ហ្នឹងគឺប្រាក់នៅសល់ឬក៏យ៉ាងម៉េចនេះខ្ញុំនៅញ៉ាំបាយអញ្ចឹងនៅនេះមានន័យបន្ថែមទៀតមានន័យថាកំពុងញ៉ាំបាយណាខ្ញុំកំពុងញ៉ាំបាយអញ្ចឹងខ្ញុំនៅញ៉ាំបាយក៏បានន័យថាខ្ញុំកំពុងញ៉ាំបាយដែរនៅអ៊ូនូវើនៅណានៅអ៊ូនូវើនៅគឺជាឈ្នាប់វាដូចតែនឹងដែរនៅអស់ប្រជាជនទាំងឡាយដូចជា
និងអស់ប្រជាជនទាំងឡាយដែរនៅចុងក្រោយគឺធ្នាក់បាទចឹងធ្នាក់នាំមកនៅសុភមង្គលណានៅកិច្ចការនេះនៅអ្វីអ្វីនៅអ្វីបាទសូមអរគុណច្រើនតោះឥឡូវយើងចូលមកកម្រិត3នៅកម្រិតដីនេះនៅកម្រិត3នេះយើងបង្ហាញនៅទាំង4នៅសរអូនងវនៅមាន2ហើយនៅសៅមាន2នៅអូនូវនៅជីឈ្នាប់មានន័យថាម៉េចនឹងហើយអហើយព្រមទាំងរួមទាំងអញ្ចឹងនៅពេលយើងមើលគេមើលបញ្យលពាក្យហើយហើយយើងមើលឧទាហរណ៍ហើយយើងយកពាក្យដែលគេបញ្យលនឹងទៅជួសមើលតើយើងយល់ន័យនឹងដែរឬអត់ឧទាហរណ៍មួយព្រះរាជវង្សានុវង្សនិងមន្ត្រីធំតូចនៅអស់ប្រជាជនទាំងពួងឧទាហរណ៍ពីរលោកប្រធានាធិបតីមន្ត្រីតូចធំនៅអស់ប្រជាជនទាំងឡាយនាំគ្នាមើលពិធីហែក្បួននៅធ្នាក់មួយណាអញ្ចឹងទី1មានន័យថាចំត្រង់ប្រកាសចំពោះណាច្រើនប្រើក្នុងភាសាសរសេរឬសន្ទរកថាជាដើមយើងគេបញ្ចូលបន្ថែមថាពាក្យនេះប្រាប់ដំណើរសម្រាប់អំពើដែលគេត្រូវធ្វើមានន័យថានៅប្រើជាមួយកិរិយាសកម្មដែលជាកិរិយាត្រូវការមានកម្មបត្តិណាកម្មបត្តិនេះគេពាក្យមកបំពេញអំពើទៅគ្រប់គ្រាន់អញ្ចឹងកិរិយាត្រូវការកម្មបត្តិទៅគ្រប់គ្រាន់ឧទាហរណ៍1ការងារល្អនាំមកនៅសុភមង្គល2បុគ្គលធ្វើអំពើល្អដោយកាយវាចាចិត្តនឹងបាននៅអំពើល្អមកវិញតាមរូបភាពណាមួយជាមិនខានបន្តបញ្យលបន្ថែមទៀតបន្ថែមទៀតហើយនឹងសម្រាប់ដាក់នៅពេលដែលកម្មបត្តិនៃកិរិយាសព្ទមួយដែលត្រូវបានដាក់ឲ្យឃ្លាតឆ្ងាយឬញែកឲ្យដាច់ឆ្ងាយអំពីកិរិយាសព្ទនោះឧទាហរណ៍3យើងត្រូវតែធ្វើឲ្យបានសម្រេចនៅកិច្ចការមួយនេះបាទយើងមិនដាក់នៅណាទេក្នុងសំណងប្រយោគដែលកិរិយានៅជាប់នឹងកម្មបត្តិកិច្ចការណាកម្មបត្តិកិច្ចការតែម្ដងបែបខាងក្រោមនេះអញ្ចឹងនៅក្នុងការនិយាយក៏សរសេរជាទូទៅយើងអត់សូវប្រើទេនៅនឹងហ៎លុះត្រាតែយើងដាក់ឲ្យវាមានលក្ខណៈពិសេសណាដូចខាងលើអញ្ចឹងយើងធ្វើឧទាហរណ៍តែម្ដងអញ្ចឹងឧទាហរណ៍យើងត្រូវតែធ្វើកិច្ចការមួយនេះឲ្យបានសមរាយអញ្ចឹងមិនចាំបាច់ត្រូវនៅទេយើងត្រូវតែធ្វើកិច្ចការមួយនេះយើងត្រូវតែសម្រេចកិច្ចការមួយនេះបាទឲ្យបានក៏បានតែយើងថែមហើយនៅទី2របស់វាចំត្រង់ចំពោះពាក្យប្រាប់សកម្មភាព2ដែលមានទំនាក់ទំនងគ្នាហើយបន្តនៅបន្តបន្តរៀងគ្នាច្រើនប្រើក្នុងសំណេរឧទាហរណ៍មួយគាត់បានធ្វើតាមនៅអ្វីដែលគាត់បានសន្យាយើងអាចនិយាយជាសាមញ្ញថាគាត់ធ្វើតាមសន្យាឧទាហរណ៍ទី2នាងនឹងនិយាយនៅសម្ដីដែលអ្នកបានប្រាប់អញ្ចឹងយើងប្រាប់ទៅនាងនឹងនិយាយសម្ដីហ្នឹងនៅសម្ដីហ្នឹងអញ្ចឹងបញ្ជាក់ដែលគាត់សំទោសដែលអ្នកបានប្រាប់ឥឡូវយើងចូលមកដល់បាទនៅដាក់ស្រអៅណាយើងបកថានៅឪនៅជាកិរិយាបាទនេះថាម៉េចថិតនៅស្នាក់នៅស្ថិតមានបាទឧទាហរណ៍មួយនៅឯណានៅលើផ្ទះនៅក្នុងបន្ទប់អញ្ចឹងយើងឃើញលើអញ្ចឹងលើនេះដើរទូជាធ្នាក់បាទតែពេលនៅដើរទូជាកិរិយាធម្មតាបានន័យថាស្ថិតលើផ្ទះស្ថិតនៅលើផ្ទះឬក៏ស្ថិតលើផ្ទះអញ្ចឹងទៅឧទាហរណ៍ទី2បើអ្នកណាចង់នៅក៏នៅទៅបាទពួកយើងមិនអាចស៊ូនឹងនៅទីនេះបានតទៅទៀតទេហើយនៅនឹងដែរក៏មានប្រភេទពាក្យជាធ្នាក់ដែរជាធ្នាក់ណាវាមានន័យថាម៉េចវាផ្សំជាមួយធ្នាក់ផ្សេងទៀតដើម្បីប្រាប់ទីតាំងបាទឧទាហរណ៍
មួយលោកគ្រូហូបបាយនៅក្រោមដើមឈើបាទអញ្ចឹងគេស្រាប់ហូបនេះនៅក្រោមដើមឈើប្រាប់ពីតាំងនៅបងក្រោមទៀតនៅតែជាអ្នកមួយគ្នាទៅឧទាហរណ៍ទី2បងស្រីរបស់នាងឈរនៅមុខសាសាឡាបាទចុងក្រោយនៅជាកិរិយាជំនួយដែលមិនតាន់មានន័យថាដែលមិនតាន់អោះឬមិនតាន់ហើយដែលមានទៀតឧទាហរណ៍មួយអោះហើយឬនៅបាទឬក៏អោះហើយឬសល់អីចឹងណានៅបាទនៅឡើយនៅទេចឹងមានឧទាហរណ៍ផ្សេងផ្សេងទៀតឧទាហរណ៍ពីរខ្ញុំអស់ប្រាក់ចាយហើយបើអ្នកណានៅសល់សូមឲ្យខ្ចីខ្លះមកបាទឧទាហរណ៍ទី3កូនបើនៅញ៉ាំបាយអាយអាបងញ៉ាំហើយឬក៏ញ៉ាំរួចវិញហើយនៅនេះផងដែរណាក៏មានន័យស្មើនឹងពាក្យកំពុងបាទនៅកំពុងញ៉ាំបាយអញ្ចឹងយើងមិននិយាយថាកំពុងក៏បានយើងដឹងហើយថាកំពុងញ៉ាំបាយណាអញ្ចឹងកូនបើនៅញ៉ាំបាយបើន័យថាកូនបើកំពុងញ៉ាំបាយអញ្ចឹងនៅមិនន័យថាកំពុងបាទបន្ទាប់បានបាទស្វែងយល់អំពីពាក្យដែលអាចដូចគ្នាបាទសតិសាស្ត្របានថ្ងៃសតិសាស្ត្រពាក្យសូដូចណាសង្ឃឹមថាអ្នកគ្នានឹងបានយល់ច្រើនអំពីពាក្យនេះហើយប្រើវាបានត្រឹមត្រូវបាទសូមអរគុណ